នៅក្នុងឱកាសដ៏មហាមង្គលថ្លៃថ្លាបំផុតនៃព្រឹត្តិពិធីបុណ្យចម្រើនប្រជាជនវស្សាប្រកាសណាចោមម្ចាស់ជីវិតត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះចៅក្រុងកម្ពុជាធិបតីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងគម្រប់ប្រជាជន61ព្រះវស្សាយើងជន់62ព្រះវស្សាពោពេញទៅដោយសេចក្តីសំណោះរីករាយអធិកអធមឆ្នាំនេះប្រសិទ្ធិរដ្ឋសភារដ្ឋាភិបាលនិងប្រជាជនកម្ពុជាទាំងមូលសូមប្រសិទ្ធពរជ័យសិរីសួស្តីជាមង្គលព្រះបរមសុខគ្រប់ប្រការថ្វាយព្រះករុណាចោមម្ចាស់ជីវិតត្បូងនិងសូមសម្ដែងនៅសេចក្តីកតញ្ញូតាធម៌ជាអនេកប្រការថ្វាយចំពោះព្រះមហាករុណាธิគុណដ៏ធ្ងន់ដែលព្រះអង្គបានលះបង់ទាំងប្រកាយពលប្របញ្ញាញាណនិងប្រជាទ្រព្យដ៏រងដំបំផុតដើម្បីប្រោសប្រជាទានជាប្រជាឧបត្ថម្ភក្នុងវិស័យអប់រំសិក្សាធិការកសិកម្មវប្បធម៌សាសនាសុខាភិបាលការអភិវឌ្ឍគ្រប់ផ្នែកនៅទីជនបទព្រមទាំងមានប្រជារដ្ឋីសំណោះប្រោសប្រណីដល់ជីវភាពប្រជារាស្ត្រទីតលក្រនិងប្រជាកិច្ចក្នុងផ្នែកទំនាក់ទំនងអន្តរជាតិជាដើមដើម្បីបបផែតនៃភាពចម្រើនថ្កុំថ្កើងរបស់ជាតិមាតុភូមិនិងព្រះអង្គគង់នៅជំលប់ដល់ត្រជាក់ត្រជុំក្នុងសេចក្តីសុខសន្តិភាពដ៏ពេញបរិបូរណ៍សម្រាប់កូនចៅជ្រកកោនក្នុងភាពកក់ក្ដៅនាពេលកន្លងមកដើម្បីជាការឆ្លើយតបទៅនឹងព្រះមហាករុណាธิគុណដែលមិនអាចកាត់ថ្លៃបានរបស់ព្រះអង្គប្រសិទ្ធិរដ្ឋសភារដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាជាកូនចៅសូមបដិញ្ញារួមសាមគ្គីឯកភាពគ្នាជាធ្លុងមួយក្នុងការខិតខំពុះពៀនរាល់ការលំបាកគ្រប់បែបយ៉ាងហើយខិតខំបង្កើនសមត្ថភាពយកចិត្តទុកដាក់លើការអនុវត្តគ្រប់ភារកិច្ចតាមមុខជំនាញរៀងៗខ្លួនឲ្យបានសម្រេចលទ្ធផលយ៉ាងល្អប្រសើរគ្រប់ដង្ហែតាមព្រះរាជតម្រិះដឹកនាំដ៏ជ្រាលជ្រៅនិងប្រកបដោយព្រះរាជគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករុណាចោមម្ចាស់ជីវិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីព្រះរាជាណាចក្រកម្ពុជាមានវឌ្ឍនភាពលើគ្រប់ផ្នែកគ្រប់វិស័យប្រកបដោយកិត្តិយសកិត្តិយសភាពដ៏រុងរឿងថ្កើងថ្កានបានភ្ជាប់និស្ស័យទៅនឹងសម័យមហានគរនិងសម័យសង្គមរាស្ត្រនិយមដ៏ថ្កើងថ្កានរុងរឿងព្រមជាមួយនេះសូមសម្ដែងនៅមនោសញ្ចេតនាស្វាមីភក្តិនិងរីករាយចូលរួមអបអរសាទរយ៉ាងឃ្លៀវខ្លាបំផុតក្នុងព្រឹត្តិពិធីបុណ្យដ៏មហាវិសេសវិសាលពោពេញដោយជាមង្គលនេះនិងសូមបួងសួងដល់គុណបុណ្យប្រតនត្រ័យព្រះតេជបរមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្ររាជនីខ្មែរនិងវត្ថុស័ក្តិសិទ្ធិគ្រប់ព្រះអង្គក្នុងលោកមានឫទ្ធាបារមីទេវតាធរសាព្រះមហាសុរឆន្ទទេវតាធរសាព្រះរាជាណាចក្រកម្ពុជាឆ្នាំមមីឆស័កពុទ្ធសករាជ2558ព្រះនាមគរកៈទេវីនិងព្រះអិនព្រះព្រំជាដើមសូមជួយអភិបាលក្រុងរសានិងប្រោះព្រំនៅទឹកកម្រិតប្រសិទ្ធពរជ័យដ៏បបរមហាប្រសើរថ្វាយព្រះករុណាចោមម្ចាស់ជីវិតត្បូងសូមព្រះអង្គមានព្រះរាជសុខភាពដ៏ល្អបរិបូរណ៍ចាក់ផុតពីព្រះរោគាទាំងឡាយមានប្រកាយពលមុំមួនព្រះបញ្ញាញាណភ្លឺថ្លានិងមានប្រជញ្ញអាយុយឺនយូរជាង100ព្រះវស្សាដើម្បីព្រះអង្គបានគង់ប្រថាប់សោយសុខក្នុងព្រះបរមសិរីសម្បត្តិដែលជាមហាមលុបដ៏ត្រជាក់សេមសានសម្រាប់សន្តិភាពនិងភាពសុខដុមរមនាដល់ជនរួមជាតិជាបងប្អូនកូនចៅរបស់ព្រះអង្គជារៀងរហូតតទៅ